ភាសាអក្សរសាស្ត្រជាបឋមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះជន្ម3នៃព្រះត្រៃរតន៍គឺមានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់ដែលគង់នៅក្នុងបន្ទប់ផ្សាយទាំងពីរព្រះអង្គទី1គឺព្រះមហាឆេងសវែងដែលជាប្រធានផ្នែកអក្ខរាវិរុទ្ធនៃសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំក្រាបថ្វាយបង្គំចំពោះព្រះមហាង៉ែតថនដែលជាសមាជិកផ្នែកអក្ខរាវិរុទ្ធនៃសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំគណៈសូមក្រាបថ្វាយបង្គំគុំចាស់ទាំងពីរព្រះអង្គគណៈក្រាបថ្វាយបង្គំចម្រើនពរញោមញាតិជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីនីតិពិភាក្សាអក្សរសាស្ត្រនៅក្នុងពេលវេលាព្រឹកនេះមិនខុសពីសពម្ដងកម្មវិធីតែងបានផ្សព្វផ្សាយនៅតម្លៃអក្សរសាស្ត្រក៏ដូចជាផ្សព្វផ្សាយអំពីអត្ថន័យខ្លឹមសារអក្សរសាស្ត្រជូនដល់ប្រិយមិត្តជាពិសេសគឺសិស្សានុសិស្សដើម្បីឲ្យបានជ្រួតជ្រាបអំពីលក្ខណៈសំខាន់ក៏ដូចជាបានយល់ដឹងជាច្រើនអំពីតម្លៃនៃអក្សរសាស្ត្រដោយមានការពិភាក្សាគ្នាជាមួយនឹងបកករណាគ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទដើម្បីរកឃើញនៅចំណុចណានីមួយដែលយើងមិនទាន់មានការឯកភាពគ្នាឬក៏យើងបានប្រើប្រាស់មានការឯកភាពគ្នាហើយសិស្សានុសិស្សក៏ដូចជាប្រជាពលរដ្ឋមិនយល់មិនដឹងកន្លែងចំណុចណានីមួយនោះអាចលើកឡើងក៏ដូចជាស្ដាប់នៅកម្មវិធីនេះដើម្បីបានយល់បានជ្រួតជ្រាបអំពីតម្លៃនៃអក្សរសាស្ត្រទាំងអស់នោះក៏ដូចជាដើម្បីបំផុសនៅគំនិតដែលល្អតាក់ទងនឹងវិស័យអក្សរសាស្ត្រដើម្បីជាការដាស់តឿនដល់កុលបុត្រកុលធីតាចំនួនក្រោយជាពិសេសគឺពលរដ្ឋខ្មែរទាំងមូលនឹងឲ្យងាកមកចាប់អារម្មណ៍សិក្សារៀនសូត្រទៅលើតម្លៃនៃអក្សរសាស្ត្ររបស់ជាតិយើងជាជាងយើងចំណាយពេលទំនេរធ្វើអ្វីមួយដែលមិនមានប្រយោជន៍ឬក៏យើងចាប់អារម្មណ៍តែទៅលើភាសាបរទេសឬក៏ភាសាជាតិដទៃដោយខ្វះការលើកស្ទួយភាសាជាតិរបស់យើងជាចំណុចដ៏សំខាន់ពីព្រោះកាលណាយើងបានបំភ្លេចសិក្សារៀនសូត្រឬក៏មិនចាប់អារម្មណ៍ទៅលើភាសារបស់ជាតិយើងហើយអាចធ្វើឲ្យភាសាជាតិយើងងាយនឹងបាត់បង់ងាយនឹងមានការថមថយទៅដោយប្រការណាមួយប្រសិនបើខ្វះការចាប់អារម្មណ៍ខ្វះការសិក្សារៀនសូត្រពីសំណាក់ពលរដ្ឋរបស់យើងទាំងមូលជាពិសេសគឺផ្នែកអក្សរសាស្ត្រនេះជាសំខាន់តែម្ដងដូច្នេះមុននឹងទទួលនៅប្រព័ន្ធទូរស័ព្ទរបស់ញាតិញោមជាពុទ្ធបរិស័ទបកករណាគ្រប់ព្រះអង្គជាកិច្ចខាងដើមនោះខ្ញុំបកករណាសូមរតនានិមន្តព្រះមហាង៉ែតថនដើម្បីឲ្យព្រះអង្គបានចូលរួមសំណេះសំណាលជាមួយញាតិញោមជាពុទ្ធបរិស័ទក៏ដូចជាមានមតិចំណាប់អារម្មណ៍ចំពោះកម្មវិធីនេះផ្ទាល់ថាតើមានលក្ខណៈយ៉ាងដូចម្តេចកណាសូមរតនានិមន្តព្រះមហាង៉ែតថនគណៈអរគុណជាបឋមខ្ញុំគណៈធម្មភាពសូមអភិវឌ្ឍបន្ទន់កាយក្រាបសំពះនមស្ការចំពោះប្រជុំ3នៃបត្រៃរតន៍មានព្រះពុទ្ធរតន៍1ព្រះធម្មរតន៍1និងព្រះសង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងនិងសូមនមស្ការចំពោះព្រះមហាគឿនមលៀងដែលជានាយកប្រតិបត្តិទី1នាយកប្រតិបត្តិរងទី1នៃសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំគណៈសូមក្រាបថ្វាយបង្គំចំពោះព្រះមហាឆេងសវែងដែលជាប្រធានផ្នែកអក្ខរាវិរុទ្ធនៃសមាគមគណៈក្រាបថ្វាយបង្គំនិងសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលកំពុងតែតាមដានស្ដាប់និងព្រះសន្តាប់ក្នុងឱកាសនេះនិងចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់គណៈខ្ញុំគណៈក៏សូមចូលរួមបញ្ចេញមតិយោបល់មួយចំនួនចំពោះកម្មវិធីហើយនឹងទៅលើការប្រធានបទដែលក្នុងថ្ងៃនេះយើងធ្វើការបកស្រាយអំពីអក្សរសាស្ត្រគណៈ
ដែលខ្ញុំយកឃើញថាកម្មវិធីនេះគឺវាស្ដែងចេញមកគឺល្អតែម្ដងត្រង់ថាគឺបំផុសគំនិតឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាបានយល់ដឹងអំពីអក្សរសាស្ត្រអក្សរសិល្ប៍របស់ខ្មែរយើងកម្មវិធីថ្ងៃនេះគឺឲ្យយើងយល់អំពីអក្សរសាស្ត្រថាអក្សរសាស្ត្រគឺរបស់ខ្មែរយើងវាយ៉ាងម៉េចហើយឬគល់របស់អក្សរសាស្ត្រនីមួយៗយ៉ាងម៉េចយើងតង់ឲ្យយើងមិនថាមិនចាំបាច់ទៅដល់ចេះភាសាបាលីឬថាសំស្ក្រឹតទេដែលត្រូវចេះអក្សរសាស្ត្រនោះព្រោះថានេះគឺជាភាសាដើមរបស់យើងប៉ុន្តែបើសិនណាជាយើងបានចេះភាសាបាលីនិងសំស្ក្រឹតដូចជាព្រះមហាជ័យសវេងដែលលោកជាគ្រូបាលីផងនោះគឺជារឿងដែលល្អប្រសើរត្រង់ថាភាសាខ្មែរយើងតាក់ទងច្រើនជាមួយនឹងអក្សរសាស្ត្រពិសេសគឺភាសាបាលីហើយនិងសំស្ក្រឹតបើសិនជាយើងចេះភាសាបាលីនិងសំស្ក្រឹតច្រើនយើងនឹងយល់អំពីឫសគល់នៃពាក្យនីមួយៗដែលយើងប្រើប្រាស់ជាប្រចាំតួយ៉ាងដូចថាពាក្យមួយចំនួនដែលយើងប្រើរាល់ថ្ងៃអ្នកខ្លះគាត់មិនជ្រាបជ្រាបអំពីភាសាបាលីហើយនិងសំស្ក្រឹតអញ្ចឹងទៅគាត់មិនសូវយល់ទេថាពាក្យហ្នឹងមានន័យថាយ៉ាងម៉េចឲ្យពាក្យប្រែថាឲ្យប្រែឲ្យចំមិនដឹងប្រែថាយ៉ាងម៉េចប៉ុន្តែអត្ថន័យគឺគាត់និយាយជាប្រចាំទៅគាត់ចេះនិយាយទៅបានហើយប៉ុន្តែឃើញថាកម្មវិធីនេះល្អណាស់អាចបកស្រាយវែកញែកនៅពាក្យនីមួយៗឲ្យយើងយល់អំពីអត្ថន័យរបស់វាអំពីការប្រើរបស់វាបានកណាអញ្ចឹងខ្ញុំកណាសូមចូលរួមបញ្ចេញមតិយោបល់ប៉ុណ្ណេះមានការខុសទោសសូមមេត្តាអធិស្ឋានគណៈសូមអរព្រគុណចំពោះព្រះមហាថ្ងៃធនដែលព្រះអង្គបានមានធរណីកាយ៉ាងល្អប្រសើរជាការដាស់តឿនក្រើនរំលឹកដល់ជាពលរដ្ឋជាពិសេសគឺសិស្សានុសិស្សរបស់យើងដើម្បីឲ្យងាកមកចាប់អារម្មណ៍សិក្សារៀនសូត្រទៅលើតម្លៃនៃអក្សរសាស្ត្ររបស់ជាតិយើងជាសំខាន់កាលណាយើងទាំងអស់គ្នាបានសិក្សារៀនសូត្រទៅលើវិស័យអក្សរសាស្ត្ររបស់ជាតិយើងបានចេះដឹងគ្រប់គ្នាហើយអក្សរសាស្ត្ររបស់ជាតិយើងមានការរីកចម្រើនជឿនលឿនទៅមុខជាក់ជាមិនខានដោយសារតែយើងទាំងអស់គ្នាលើកស្ទួយទៅលើការសិក្សានេះជាសំខាន់ដូច្នេះសូមញាតិញោមពុទ្ធបរិស័ទមេត្តាចូលរួមបញ្ចេញជាមតិយោបល់លើកឡើងនៅចំណុចណានេះមួយតាក់ទងនឹងវិស័យអក្សរសាស្ត្ររបស់ជាតិយើងព្រោះថាការចូលរួមពីញាតិញោមពុទ្ធបរិស័ទវកណាគ្រប់ព្រះអង្គនោះគឺជាកត្តាមួយធ្វើឲ្យកម្មវិធីយើងមានការអភិវឌ្ឍជឿនលឿនទៅមុខប្រសិនបើគ្មានអាណាគេចាប់អារម្មណ៍ចំពោះកម្មវិធីនោះទេក៏កម្មវិធីมันអាចនឹងប្រព្រឹត្តទៅបាននោះដែរនេះដោយសារតែការលើកស្ទួយការផ្ដល់ជាកម្លាំងចិត្តទៅដល់បកណាគ្រប់ព្រះអង្គទាំងអស់ដែលជាអ្នកបំធ្វើការងារទៅលើផ្នែកអក្សរសាស្ត្រនេះផ្ទាល់តែម្ដងជាក់ស្ដែងដោយកម្មវិធីយើងដំណើរការមកដល់សប្តាហ៍ថ្ងៃនេះសិតតែមានការលើកស្ទួយមានការជួមជ្រែងពីបកណាគ្រប់អង្គញាតិញោមជាពុទ្ធបរិស័ទទៅកម្មវិធីយើងឈានចូលមកដល់ពេលនេះដូច្នេះសូមញាតិញោមពុទ្ធបរិស័ទចូលរួមបានតាមរយៈប្រព័ន្ធទូរស័ព្ទចំនួន3ប្រព័ន្ធដោយសពមួយដងទី1គឺប្រព័ន្ធ099 998 108ប្រព័ន្ធទី2គឺ023 67 98 108ទី3គឺ010 22 11 08ប្រព័ន្ធទូរស័ព្ទទាំង3ប្រព័ន្ធនេះរងចាំទទួលការលើកឡើងរបស់បកណាគ្រប់អង្គញាតិញោមជាពុទ្ធបរិស័ទតាក់ទងនឹងវិស័យអក្សរសាស្ត្រនេះផ្ទាល់តែម្ដងឥឡូវនេះដោយមានញាតិញោមពុទ្ធបរិស័ទបានហៅចូលមកហើយពីកម្មវិធីសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទតែម្ដងគឺ010ហៅពីកម្មវិធីសូមចម្រើនពរបាទគណៈក្រាបអង្គគុំទាំងពីរព្រះអង្គបងពរចម្រើនពរញោមអញ្ជើញមកពីខាងណាបងគុណខាងមានឯករាជ្យតែសម្រាប់តើចូលចិត្តស្ដាប់នេះសរសោះហ្នឹងណាហើយនៅមួយទៀតស្ដាប់លោកទេសនាចូលចិត្តណាអរគុណបងហ្នឹងហើយកណាមានអីទេគាត់កណាចូលរួមតិចតួចក៏រៀនបានច្រើនគាត់ថាយល់ដឹងពីអក្សរសាស្ត្រខ្មែរ
តែអ្វីទៅអានអីគាត់កណាសូមសំណូមពរអ្នកទីក៏ការនេះទាំងប្រងស្រីនឹងសូមឲ្យគាត់អានអក្សរខ្មែរឲ្យចំវចនានុក្រមសូមថាចេះនិយាយអត់ច្បាស់ព្រោះហើយអក្សរក៏សេមិនបានគ្រប់គ្រាន់ទេលោកបងបាទសូមបាយក្រាមគុំបាយគុំលាលោកបងបាទអរគុណបងចម្រើនពរអរគុណចំពោះញោមដែលបានមានមតិយោបល់ជាការដាស់តឿនក្រើនរំលឹកដល់ពិធីករវិធីការនីដែលបានផ្សព្វផ្សាយនីតិផ្សេងហ្នឹងឲ្យងាកមកចាប់អារម្មណ៍និយាយស្ដីហ្នឹងឲ្យត្រូវទៅតាមវចនានុក្រមនេះគឺជាការចាប់អារម្មណ៍របស់គាត់ការលើកឡើងរបស់គាត់ចង់ឲ្យអក្សរសាស្ត្ររបស់ជាតិយើងមានការរីកចម្រើនដោយយើងនិយាយស្ដីឲ្យត្រូវទៅតាមក្បួនច្បាប់នៃវចនានុក្រមនេះជាការសំណូមពរមួយដ៏ល្អសម្រាប់ប្រជាពលរដ្ឋយើងទូទៅឥឡូវដែលមានប្រព័ន្ធទូរស័ព្ទហៅចូលមកទៀតហើយអនុញ្ញាតទទួលតែម្ដងឡូពីកម្មវិធីចម្រើនពរណាសូមប្រាប់ថាគុំកណ្ដាលចាស់គឺព្រះអង្គក្នុងសុខភាពពរចម្រើនពរបងយមថលបងបងចេញលើកឡើងបងមានអីលើកឡើងជើងចុះបងហៅឡូណាបងចេញលើកឡើងបងណាជួយណាចង់ដាក់ទូកណាចាស់ព្រោះខ្ញុំណាបានពិតឯកការកណាចាស់តាំងពីសភៅ365កវីទី1ចែកដបងអំពីអក្សរវិរុទ្ធនៅក្នុងហ្នឹងក៏ហើយជាលោកខាងរឿងភូមិហ្នឹងលោកវាយខុសដឹងឬក៏កណាចាស់ព្រះអង្គគាត់អីយ៉ាងណាមួយគឺមណាធ្លាប់បានដឹងច្បាស់ណាស់អំពីសត្រារីកនេះណាក្នុងសភៅ365កវីបន្ទាប់55បន្ទាប់ទី8សត្រារីកនេះថាគុំទុកចិត្តបរទេសគុំទុកចិត្តអភិនិគុំទុកចិត្តអភិប្រាយប្រើទុំលែងខ្ពស់រំពឹងឲ្យឆ្ងាយស្ដាប់ពាក្យបរិយាយបណ្ដាមេទីនេះក្នុងសត្រាលោកដាក់ប្រើទុំលែងខ្ពស់ក៏ប៉ុន្តែក្នុងសភៅ365កវីដាក់ថាប្រើទុំលែងខ្ពស់ពាក្យនេះវាហាក់ដូចជាធ្វើឲ្យមនុស្សនឹងកាន់តែទំនើងកាន់តែអត់ដឹងអីឡើងហើយសម្ដេចជួនណាត់លោកមិនឲ្យប្រើអញ្ចឹងលោកឲ្យប្រើទុំលែងខ្ពស់បានសេចក្តីថាឲ្យមនុស្សចេះគិតមុននឹងអង្គុយមុននឹងនិយាយមុនស្ដីត្រូវនិយាយដូចម៉េចត្រូវអង្គុយដូចម៉េចឲ្យស្គាល់ឋានៈតួនាទីដល់ក្នុងសភៅ365កវីនេះគឺដាក់ប្រើទុំលែងខ្ពស់ឲ្យខ្ញុំណាបានទូលប្រធានម្ដងឲ្យលោកថាមានការប្រែប៉ុន្តែខ្ញុំកណាគាត់ចង់ដឹងថាតើក្រោយមកមានការកែប្រែឬនៅហើយបើមិនកែប្រែអ្នកយកទៅសិក្សាយកទៅពិនិត្យរៀនសូត្រតាមហ្នឹងអាចនឹងខុសតគ្នាមួយហើយមួយទៀតខ្ញុំណាត់ទៅសូមចូលរួមបើសិនមកកណានចាស់បើខណ្ឌព្រីហ្នឹងគួរតែអញ្ជើញខាងក្រសួងអប់រំហើយមានឱកាសមកអញ្ជើញក្រសួងអប់រំតែយកពិភាក្សាដាក់ក្នុងប៉ុស្តិ៍តែព្រោះខ្ញុំកណាបានពិនិត្យឃើញថានៅក្នុងសភៅសិក្សាសង្គមសិលធម៌ពលរដ្ឋណាក់ទី8ក្មេងរៀបរៀងដោយក្រសួងអប់រំយុវជនកីឡាទំព័រ222បន្ទាត់ទី8និយាយពីណែទស្សនវិជ្ជារាជធម៌ណាក្នុងភាសាដែលខ្ញុំកណាសិក្សាមកដូចជាមិនដែលលឺអីសួរអ្នកប្រាជ្ញទេខ្ញុំលើកថាដូចជាមិនដែលឃើញណាក្នុងហ្នឹងដាក់អញ្ចេះយើងធ្លាប់តែសិក្សាថាអវិហិង្សាពាក្យហ្នឹងអវិហិង្សាដល់ក្នុងសភៅសិក្សាក្រសួងអប់រំនោះដាក់អរិហិង្សាឬក៏ពាក្យហ្នឹងមានអរិហិង្សាអញ្ចឹងមែនហ្នឹងក៏អង្គសំបងនៃការជួយបំភ្លឺឲ្យបើអត់ទេគួរតែយើងពិភាក្សាជាមួយនឹងក្រសួងអប់រំថាគួរកែឬយ៉ាងម៉េចព្រោះឥឡូវហ្នឹងសូម្បីតែគ្រូបង្រៀនគ្រាវិញណាព្រោះបង្រៀនតាមសភៅបើកាលណាសភៅខុសគ្រូក៏យល់ថាខុសតែយើងគិតយ៉ាងម៉េចទៅថ្ងៃខាងមុខនេះភាសាខ្មែរខ្ញុំណាសូមចូលរួមប៉ុណ្ណឹងបើខុសត្រូវហើយសូមកណ្ណាម្ចាស់ធ្វើសេចក្តីអនុគ្រោះខ្ញុំណាថ្លែងគុំលាបងចម្រើនពរញោមថលបងនៅគាត់បានអាននៅសភៅរបស់ក្រសួងអប់រំហើយឃើញមានលក្ខណៈផ្សេងគ្នាអំពីពាក្យអវិហិង្សានិងអរិហិង្សាតើមានលក្ខណៈអីផ្សេងគ្នាឬក៏ពាក្យនឹងវាតែមួយយ៉ាងណាគឺតាមឲ្យ
មហាឆេងសវែងក៏ដូចជាវាគ្មិនទាំងពីរព្រះអង្គដើម្បីបានចូលរួមបកស្រាយទៅលើពាក្យអវិហង្សានិងអរិហង្សាហើយឥឡូវទទួលប្រព័ន្ធទូរស័ព្ទមួយប្រព័ន្ធទៀតមុននឹងអនុញ្ញាតដល់ព្រះមហាឆេងសវែងដើម្បីបងបានបកស្រាយឥឡូវពីកម្មវិធីសូមចម្រើនពរគណៈសូមថ្វាយបង្គំប្រគុណម្ចាស់ទាំង3ព្រះអង្គអញ្ចឹងទេបាទ3ព្រះអង្គបងណាបងអញ្ជើញលើកឡើងបងមានអីចង់លើកឡើងជើញចាំបងសង្ឃតែជាព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធបានបំពេញនៅសេចក្តីចម្រើនល្អច្រើនតែតងទៅនឹងការជួយសង្គមព្រះសង្ឃពីមុនក៏ដូចជាព្រះសង្ឃឥឡូវខំប្រឹងស្វែងជួយសង្គមច្រើនមែនទែនអនុញ្ញាតខ្ញុំគណៈសូមបន្តិចពីកម្មវិធីនេះដោយខ្ញុំគណៈបានលើកឡើងពីខាងដើមសប្បាយចិត្តឬសូប្រសង់មានការចូលរួមចំណែកជួយសង្គមអីអញ្ចឹងខ្ញុំគណៈសប្បាយចិត្តធម្មវិសេសទេសនាក៏មានច្រើនម៉ោងមានពុកសូលីដានេះមានច្រើនម៉ោងណាហើយលឺច្រើនសិតសង្ឃតែជាប្រសង់មិនទៅជាមានក្រហោះអីទេប៉ុន្តែទៅមានក្រហោះប៉ុន្តែនេះគឺមានសិតសង្ឃតែជាប្រសង់បានចូលរួមចំណែកជួយសង្គមម្ចាស់ទាំង3ព្រះអង្គជាទីគោរពនិងជាទីសក្ការៈខ្ញុំកណ្ណាបានចាប់អារម្មណ៍ទៅនឹងអ្វីដែលជាមតិយោបល់របស់លោកអ៊ំអាចារ្យថុលក៏បានលើកឡើងហើយជំរាបទៅដល់អ្នកមួយចំនួនដែលគាត់គិតថាមើលប្រចាំតំពរចាំបន្ទាត់នឹងស៊ូមនឹងថាលោកអ៊ំអាចារ្យថុលនឹងចាំតែចាប់កំហុសទៀតណាខ្ញុំសូមអភ័យទោសលោកអ៊ំអាចារ្យថុលពីចម្ងាយដែរខ្ញុំធ្លាប់យល់ខុសពីចំណុចខ្លះដែលលោកអ៊ំធ្លាប់សាកសួរមកដល់អារម្មណ៍ខ្ញុំខ្លួនឯងនៅពេលដែលខ្ញុំមានអារម្មណ៍អញ្ចឹងគឺខ្ញុំដឹងថាវាយ៉ាងម៉េចពេលខ្លះនៅពេលដែលយើងសួរសំណួរដដែលគឺมันប្រកាសថាចេតនាយើងអាក្រក់ពីការសួរសំណួរដដែលនេះទេគឺអ្នកដែលចូលចិត្តសួរសំណួរដដែលឧទាហរណ៍ថាពាក្យបាននឹងកំពុងឬក៏ពាក្យជាមួយនឹងគឺវាមិនមែនជាចេតនានេះទេគឺវាមិនមែនជាចេតនាមិនចង់ទៅសួរដែរឲ្យលោកបកស្រាយដែរនេះទេក៏ប៉ុន្តែដោយសារយើងឃើញកំហុសនឹងវាដដែលដែរអញ្ចឹងយើងឃើញកំហុសនឹងដដែលនៅក្នុងន័យរបស់ពុទ្ធសាសនាខ្ញុំកណ្ដាលឬលោកគ្រូធម៌មេចាអីផ្សេងក៏ដូចជាប្រហែលជាព្រះពុទ្ធដីកាដែរហើយមើលទៅតែបានសម្ដែងថាកាលណាបើយើងស្ដាប់ម្ដងហើយយើងស្ដាប់ម្ដងទៀតស្ដាប់ទី1ទី2មិនទាន់សម្រេចមគ្គផលគេលោស្ដាប់ដល់ទី3ទី4ទី5ក៏លោបានសម្រេចមគ្គផលអាទី5ហ្នឹងគេលោវិញអញ្ចឹងដូចគ្នានឹងការសាកសួរសំណួររបស់ខ្ញុំកាលណាខ្ញុំបាទសួរព្រោះតែខ្ញុំកាលណាខ្ញុំបាទគិតថាអក្សរសាស្ត្រខ្មែរនេះសំខាន់ហើយការនិយាយខុសរបស់មនុស្សគឺនៅដដែលសូមរីករាយជាមួយនឹងកម្មវិធីហើយប្រទេសយើងបាននឹងកំពុងអភិវឌ្ឍឬក៏រដ្ឋមន្ត្រីបាននឹងកំពុងអញ្ជើញយើងឃើញប្រើខុសច្រើនយើងដឹងថាភាសាខ្មែរអត់មានទេប៉ុន្តែយកពីបរទេសមកទេក៏ប៉ុន្តែនៅតែប្រើនៅតែអីចឹងទៅគឺពិសេសសារព័ត៌មានខ្ញុំបាទស្ដាប់សារព័ត៌មានឯករាជ្យហើយក៏ឃើញនៅតែប្រើពាក្យហ្នឹងបាននឹងកំពុងហើយប្រហែលថ្ងៃនេះដូចជាថ្ងៃអាទិត្យយើងមុននេះទឹកហើយទៅនេះនៅតាមវិទ្យុ VOA ខ្ញុំកណាសង្ឃឹមថាប្រហែលជាអាចនឹងកែប្រែប្រសិនបើ VOA នឹងឧស្សាហកម្មបទសម្ភាសន៍របស់លោកអឹមសុធារិទ្ធនិងលោកបណ្ឌិតចាំសំណប់ព្រោះលោកបណ្ឌិតចាំសំណប់លោកគ្រូក៏គាត់បានបញ្យល់អំពីការប្រើពាក្យជាមួយនឹងដែរគាត់បញ្យល់ដែរតែនឹងតាមសម្លេង VOA ផងនៅខ្មែរយើងមានចរិតអសកម្មតនេះមួយខ្ញុំកណាខ្ញុំបាទសូមចែករំលែកនៅចំណុចនេះដែលខ្ញុំកណាខ្ញុំបាទបានស្ដាប់ជួនកាលអ្នកដែលអនុវត្តនៅលើរឿងនឹងផ្ទាល់គាត់ក៏អាចជាអ្នកមានកំហុសដែរសូមអធិស្ឋានចុះលើកឡើងមិនមែនជាការចាប់កំហុសនិងមិនមែនជាការថ្មាស់តេះដៀលរបស់លោកអ្នកដែល
កំពុងតែមានឆន្ទៈកំពុងតែមានឧត្តមគតិទេអស់លោកសូមអធិស្ឋានប៉ុន្តែវាជាអារម្មណ៍ដែលចេញពីបេះដូងខ្ញុំលើកឧទាហរណ៍មួយថាអ្នកពិធីករផ្សាយវិទ្យុរបស់គេ FM megahertz អានឹងគាត់អានភាសាបរទេសផង FM megahertz នឹងវិទ្យុរបស់គេប៉ុន្តែដល់ពេលគាត់ទម្លាប់អានខុសគាត់អាន FM megahertz អីចឹងទៅនឹងភាសាបរទេសផងហើយតម្រាំភាសាខ្មែរគាត់មិនកាន់តែខុសបាត់ណាបាត់ណីទេដល់យើងកែសម្រួលគាត់ថាម៉េចអានឹងវាជាទម្លាប់ហៅហើយតែសំខាន់ស្ទេឲ្យតែត្រូវទៅនៅទម្លាប់ខ្ញុំកាលណាជាម៉ាត់នៅតែយល់ឃើញថាទម្លាប់ហៅហើយនឹងការសរសេរវាច្បាស់ជាទុនទូតាមគ្នាមិនខាននេះជាពិសេសគឺអ្នកដែលមិនថ្និតសរសេរអ្នកដែលមិនថ្និតសរសេរឧបមាថាពាក្យថាសួរគួរអីហ្នឹងជួនកាលពាក្យហ្នឹងមានរទេប៉ុន្តែដោយសារគាត់មិនได้ចាប់អារម្មណ៍នឹងរមិនរទេដាក់ទៅបាច់ឲ្យតែចេញអួទៅគាត់ដាក់យកទៅឲ្យទៅរួចពីដៃដោយខ្ញុំកណ្ដាលខ្ញុំបាទក៏ដូចជាអ្នកផ្សេងដទៃទៀតដែរដែលធ្លាប់លើកឡើងអំពីចម្រៀងខារ៉ាអូខេអញ្ចឹងចម្រៀងខារ៉ាអូខេចេញអក្សរមកដាក់ប៉ាត់ណាប៉ាត់ណីអញ្ចឹងទៅដល់លោកគ្រូអ្នកគ្រូគាត់បង្រៀនភាសាខ្មែរនៅតាមថ្នាក់ក៏ដែរបងប្អូនឯងសេអក្សរហ្នឹងខុសអត់ទេអ្នកគ្រូខ្ញុំឃើញខារ៉ាអូខេគេលេអញ្ចឹងពេលទៅជាយកខារ៉ាអូខេហ្នឹងជាមូលដ្ឋានអញ្ចឹងទៅអាហ្នឹងគឺតែដូចលោកអ៊ំអាចារ្យថលមិញគាត់មានប្រសាសន៍ថាគួរតែអញ្ជើញខាងក្រសួងអប់រំយុវជននិងកីឡាខ្ញុំថាប្រហែលជាអាចទៅរួចទេលោកបងប្អូននឹងយើងចំណាយធំគឺយើងចំណាយធំបន្តិចយើងចំណាយមិនមែនចំណាយទ្រព្យសម្បត្តិទេប៉ុន្តែវាពិបាកណាស់លោកអ៊ំសង្គមយើងតែខ្ញុំទទួលស្គាល់បេះដូងរបស់លោកអ៊ំការសួរដដែលខ្ញុំបញ្ជាក់ខ្ញុំកណាបញ្ជាក់ថាការសួរដដែលគឺពុំមែនមានន័យថាចាប់កំហុសឬពុំមែនមានន័យថាសួរច្រំដែលដើម្បីប្រយោជន៍អ្វីមួយទេព្រោះកម្មវិធីរបស់អ្នកហ្នឹងមានអ្នកស្ដាប់មិនមែននៅទេមិនមែននៅតែព្រះអង្គឆេងទៅវិញព្រះអង្គមហាគឿនមុនលៀងព្រះអង្គភ្លេចព្រានាមមួយតែព្រះអង្គបងថ្ងៃធនកណាមិនមែនមានតែព្រះអង្គថ្ងៃធននឹងមួយទេ3ព្រះអង្គនឹងហើយក៏មិនមែនមានតែនូនសុកមិនមែនមានតែអ៊ំថុលមិនមែនមានតែអស់លោកប្រមាណអ្នកហ្នឹងទេជួនកាលទៅវាអាចមានអ្នកកអ្នកខអីស្ដាប់ថ្ងៃនេះទៀតដូចកម្មវិធីហ្នឹងលោកនិយាយពីអីនោះស្ដាប់មើលសិនមើលហើយដល់ពេលយើងសួរចាំមកចំណុចហ្នឹងទៅឃើញចឹងមែនពិធីករហ្នឹងឃើញនិយាយជាមួយច្រំដែរចឹងមែនណែធ្វើឲ្យក្បត់តែយើងធ្លាប់សួរពីមុនមកមែនក៏តែសួរពីមុនហ្នឹងគឺអ្នកពីមុនស្ដាប់អញ្ចឹងខ្ញុំកណ្ដាលខ្ញុំបាទមានគំនិតសួរបែបនេះហ្នឹងមួយទៀតខ្ញុំកណ្ដាលចង់និយាយពីភាពអសកម្មបន្តិចដែលខ្មែរនៅបរទេសណាខ្មែរយើងនៅបរទេសខ្ញុំកណ្ដាលសូមអធិស្ឋានចុះដែលវែងបន្តិចព្រះអង្គមហាគឺមួយបងអីទៅបញ្ជើញបងមែនទេប៉ុន្តែវាជាបេះដូងដែលចង់ចែករំលែកសុំទោសមិនមែនយកអាបេះដូងនឹងយកមកអាងចិត្តតែបាត់ណាបាត់នេះប៉ុន្តែវាជាការពិតខ្ញុំកណ្ដាលបានស្ដាប់ប៉ុកប្រាំង SE ហើយមានបទយកាមួយដែលគេធ្វើបទយកាតកតងទៅនឹងសហគមន៍ខ្មែរនៅទីក្រុងប៉ារីសនេះជាមានសាលាមួយបង្រៀនភាសាខ្មែរឲ្យកូនខ្មែរដែលកើតនៅទីនោះហើយកូនខ្មែរដែលមានកំណើតកើតជានៅនឹងស្រុកប្រាំងហ្នឹងដែលអត់ចេះភាសាខ្មែរហ្នឹងរៀនហើយតាមលោកគ្រូអ្នកគ្រូដែលបង្រៀនភាសាខ្មែរហ្នឹងគាត់ប្រាប់មកកាន់វិទ្យុថាកូនខ្មែរមែនទេហ្នឹងមករៀនភាសាខ្មែរហ្នឹងតែឆ្នាំទី1ឆ្នាំទី2តែគាត់ចេះនិយាយល្មមមកចេះនិយាយបានជាមួយឪពុកម្ដាយជាមួយក្រុមគ្រួសារហ្នឹងគាត់ឈប់រៀនណាគាត់មិនចង់រៀនអក្សរអីទៀតទេគាត់មិនចង់វេកញែកយយកអីទៀតទេប៉ុន្តែបរទេសផ្សេងនេះរៀនខ្ញុំកណ្ដាលអង្គុយតកោតទៅជុំបរទេសនោះមករៀនភាសាខ្មែរទៅអីដែរបរទេសហ្នឹងព្រោះគួរសមតែខ្មែរហ្នឹងដែលរៀនភាសាខ្មែរខ្លួនឯងឲ្យចេះព្រោះនៅស្រុកគេកាលនោះបើអត់ចេះភាសាខ្មែរស្រាប់ទៅហើយចេះតែភាសាគេតែមិនក៏រៀនបានត្រឹមតែចេះនិយាយទៅក៏ឈប់រៀនទៅហើយវាទៅជាបរទេសជនជាតិគេផ្សេងដែលនៅក្នុងគេរៀនភាសាខ្មែរដែរគេរហូតដល់ចប់គេអាចបែងចែកវេកញែកវិយាករណ៍ភាសានេះភាសានោះក្រមភាសាខ្មែរគេវិភាគភាសាអីបានទៅទៀតនេះគឺជាភាពអសកម្មរបស់ខ្មែរយើងមិនមែននៅតែក្នុងស្រុកខ្មែរទេតែតកើតនឹងសភាហើយនឹងក៏នៅតែមានភាពអសកម្មដែរគួរឲ្យសង្វេគមែនទេឮអញ្ចឹងហ្នឹងគួរឲ្យសង្វេគនេះគឺជារឿងមួយភាពប្រែប្រួលលោកអ៊ំអាចារ្យថលភាពប្រែប្រួលព្រះអង្គមហាចេញទៅវិញខ្ញុំកណា
វាហួសចិត្តនឹងភាពប្រែប្រួលរហូតដល់ប៉ុណ្ណេះទៅទៀតខ្ញុំកណានៅតែលើកឡើងម្ដងទៀតហើយខ្ញុំកណាមិនខ្លាចនឹងការប្រឈមមុខទេវាជាកំហុសខ្ញុំកណានៅតែគិតថាវាជាកំហុសទោះបីជាព្រះអង្គមួយចំនួនលោកមានធរណីកាថាអានេះគឺជាជំនាញក៏ដោយប៉ុន្តែខ្ញុំកណាអត់គិតថាអញ្ចឹងទេខ្ញុំកណានៅតែគិតថាវាជាកំហុសពេលមួយនេះគឺជាភាពប្រែប្រួលខ្ញុំកណាចង់លើកពីភាពប្រែប្រួលដើម្បីឲ្យសុខចិត្តទាំងអស់គ្នាថាវាប្រែប្រួលអញ្ចឹងដែលខ្ញុំកណាបានទៅបុណ្យគេមួយទៅលេងភ្លេងនៅបុណ្យគេមួយហើយល្ងាចឡើងតែនិមន្តព្រះសង្ឃធម្មកតិកាចារ្យក្រែ2ទេប៉ុន្តែមិនមែនស្មារតីមិនមែនជាព្រះអង្គធម្មកថាអីដែលធ្លាប់ទេតាមជុទេគាត់គាត់ធ្លាប់ធ្វើត្រាប់សម្លេងតាមគេតាមអីចឹងទៅលោកមានតរដេកាមួយចំណុចហើយញាតិញោមល្ងាចនេះមានភ័ព្វទេសនាហើយដែលធម្មតាតែគេហូបបាយហូបទឹកហ្នឹងល្ងាចហ្នឹងតែគេបបរនេះគេមានធុងបាសមានអកក្រោយកំដរតែញាតិញោមល្ងាចនេះមានសំណាងហើយមានបធរកំដរហើយបានទៅមានតរដេកាអញ្ចឹងខ្ញុំកណាបានលើកឡើងពីចំណុចនេះនៅក្នុងកម្មវិធីមួយដែរហើយគេថាអានឹងគឺជាជំនាញរបស់លោកគឺជាសិល្បៈខ្ញុំកណាដូចជាមិនសប្បាយចិត្តទេក្នុងការប្រើសិល្បៈនេះគឺជាសេចក្តីហួសចិត្តរបស់ខ្ញុំកណាដែលកើតឡើងចំពោះរឿងដែលកើតឡើងព្រឹត្តិការណ៍ដែលកើតឡើងជុំវិញខ្ញុំកណាសមហើយកថាដល់រធានទាំង5យ៉ាងឃើញតិចម្ដងហើយសមហើយសបិន16ប្រការពិសេសសុបិនទី11ដែលប្របាទបសេនទីបានសម្ដែងឲ្យដែលបឋមកថាចារ្យមួយចំនួនច្រើនមិនទៅជាហ៊ានយកមកសម្ដែងទេពូវាប៉ះច្រើនពេកហ្នឹងគឺសមហើយចាប់ផ្ដើមឃើញហើយថ្លែងគុំលាព្រះអង្គទាំង3បងចម្រើនពរអរគុណបងញោមនូនសុកដែលបានលើកឡើងនៅចំណុចល្អៗជាច្រើនជាការដាស់តឿនក្រើនរំលឹកដល់ប្រជាពលរដ្ឋរបស់យើងឲ្យងាកមកសិក្សារៀនសូត្រទៅលើវិស័យអក្សរសាស្ត្រតកតងនឹងការសិក្សារៀនសូត្រតម្លៃអក្សរសាស្ត្រនេះយើងមិនចាំបាច់និយាយធ្វើទៅដល់ប្រជាពលរដ្ឋដែលសិក្សាក៏ដូចជាកើតនៅក្រៅប្រទេសនេះសូម្បីតែយើងដែលនៅក្នុងប្រទេសរបស់ខ្លួនហើយយើងមិនទាំងបានចាប់អារម្មណ៍សិក្សារៀនសូត្រឲ្យបានច្រើនតម្រាំតែពលរដ្ឋដែលកើតនៅប្រទេសក្រៅឬក៏ផ្សេងអំពីប្រទេសរបស់យើងនេះវាខ្វះការលើកស្ទួយខ្វះការចាប់អារម្មណ៍ទៅតាមនោះដែរប្រសិនបើយើងទាំងអស់គ្នានៅក្នុងស្រុកចេះផ្សព្វផ្សាយចេះសិក្សារៀនសូត្រឲ្យបានច្រើនបំផុសបំផុលប្រជាពលរដ្ឋសិស្សានុសិស្សឲ្យបានដឹងឲ្យបានយល់អំពីគុណតម្លៃនៃអក្សរសាស្ត្រគ្រប់គ្នានោះទើបធ្វើឲ្យអក្សរសាស្ត្ររបស់ជាតិយើងនឹងផ្សាយទៅដល់ជាតិដទៃដើម្បីឲ្យគេបានសិក្សារៀនសូត្រគេបានយល់ក៏ដូចជាដើម្បីជាការផ្សាយទៅដល់ពលរដ្ឋរបស់ខ្មែរយើងដែលរស់នៅបរទេសឲ្យចាប់អារម្មណ៍ឲ្យសិក្សារៀនសូត្រទៅលើវិស័យអក្សរសាស្ត្រនេះជាសំខាន់ឥឡូវនេះអនុញ្ញាតឲ្យព្រះមហាឆេងសវែងដើម្បីឲ្យព្រះអង្គបានបកស្រាយទៅលើពាក្យមួយចំនួនដែលគាត់បានលើកឡើងហ្នឹងឃើញមានពាក្យសរសេរច្រឡំខ្លះតើពាក្យនឹងវាជាការសរសេរច្រឡំឬក៏ជាពាក្យនឹងមានលក្ខណៈពីរផ្សេងគ្នាឬហើយនឹងស្រដៀងគ្នាតើតើពាក្យថាអវិហង្សានិងអរិហង្សាដែលគាត់ធ្លាប់ឮពីមុនមកគឺអវិហង្សានិងហើយគាត់ឃើញពាក្យថាអរិហង្សាគាត់មានការងឿងឆ្ងល់ទៅពាក្យហ្នឹងជាពាក្យពីរផ្សេងគ្នាឬក៏ជាពាក្យតែមួយហើយនឹងភ្ជាប់នឹងសំណួរប្រិយមិត្តកាលពីសប្តាហ៍មុនផងឃើញគាត់សួរពាក្យថាបដិច្ចសមុប្បាតមួយដែលមិនទាន់កម្មវិធីមិនទាន់បានបកស្រាយកណាសូមរតនាព្រះមហាឆេងវិញបកស្រាយពាក្យទាំងពីរនឹងកណាសូមនិមន្តខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ពុទ្ធរតន៍ធម្មរតន៍សង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះមហាគឿនបុលៀងនាយកប្រណិប័តរងទី1គណៈថ្វាយគុំទទួលបន្ទុកការបោះពុម្ពនៃសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំសូមក្រាបថ្វាយបង្គំព្រះមហាង៉ែថនសមាជិកផ្នែកអក្ខរាវិរុទ្ធនៃសមាគមទ្រទ្រង់ការបោះពុម្ពនិងអប់រំព្រះថេរានុថេរៈព្រះសង្ឃគ្រប់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាចម្រើនពរញោមញាតិជាតិខេមរាទាយុទាយិកាឧបាសកឧបាសិកាសីលវ័នសីលវតីញោមញាតិស្រីប្រុសទាំងអស់ដែលតែងតែ
តាមដានស្ដាប់នៅនេតិពិភាក្សាអក្សរសាស្ត្រខ្មែរក្នុងវេរោកាសនេះដោយមេត្រីភាពតកតងនឹងពាក្យថាអរិហង្សាឬអវិហង្សាពាក្យពីរនេះដាច់ដោយឡែកពីគ្នាចុះមិនក៏បានជាខ្ញុំកណាអាត្មាថាដាច់ដោយឡែកពីគ្នាថាពាក្យមានច្រើនសម្រាប់ផ្ដល់ឲ្យការប្រើប្រាស់ស្រេចហើយតែយើងលៃលោកផ្សំប្រើអរិមួយបទហង្សាមួយបទអរិប្រែថាសត្រូវហង្សាប្រែថាគំនុំប្រែថាការគុំគួនយើងរួមបទទាំងពីរចូលគ្នាអរិហង្សាប្រែថាការគុំគួនដោយទុកចិត្តដោយកំណត់ក្នុងចិត្តថាននោះជាសត្រូវនឹងបើតាមន័យដែលអ្នកបង្កើតពាក្យហ្នឹងវាដាច់ដូចគ្នាទេអរិហ្នឹងមួយពាក្យទៅហង្សាមួយពាក្យទៅជាពាក្យបាលីដូចគ្នាផ្សំគ្នាទៅជាសមាសនាមអាចនៅក្នុងបរិបទនោះគេចង់មានន័យថាគំនុំការខឹងក្រោធនេះរហូតคล้ายទៅជាសត្រូវនឹងគ្នាព្រោះណាដូចជាចំនួនពូជសាសអាចចាត់ទុកថាជាអរិហង្សាទេណាចំនួនពូជសាសឬការប្រកាន់មមទៅនៅក្នុងប្រពៃណីវប្បធម៌ជាតិសាសនីមួយនេះដែលមានការបង្ហូរឈាមជេរបញ្ចោប្រតិចផ្ដាសាគ្នាទៅវិញទៅមកដណ្ដើមទឹកដណ្ដើមដីដណ្ដើមសពគ្រប់បែបយ៉ាងព្រោះតែអញហ្នឹងរហូតคล้ายទៅជាសត្រូវសួរពូជបានជាមានពាក្យថាអរិហង្សានឹងសូមលោកតាថុលជ្រាបមិនខុសទេប៉ុន្តែអរិហង្សាវាខុសអំពីអវិហង្សាវិហង្សាប្រែថាការខឹងក្រោធប្រែថាការចងគំនុំដល់អវិហង្សាប្រែថាមិនចងគំនុំប្រែថាមិនខឹងក្រោធវិញណាខុសគ្នាត្រង់ទៅហ្នឹងមួយទៀតតកតងនឹងពាក្យថាប្រើទុំលែងខ្ពស់ណាគាត់សាកសួរអំបញ្ញមិញគាត់ថាស្ទុំឬក៏ទុំទុំណាប្រើទុំលែងខ្ពស់នឹងត្រូវហើយសូមអស់លោកទៅស្រាវជ្រាវមើលនៅក្នុងវចនានុក្រមត្រង់ពាក្យថាទុំត្រង់ពាក្យថាទុំជាកិរិយាសព្ទនិងជានាមសព្ទដែលយើងតែងតែនិយាយថាសត្វទុំនោះខ្មែរយើងមនុស្សយើងថាអង្គុយដល់សត្វថាទុំអញ្ចឹងទៅមើលត្រង់ពាក្យថាទុំនឹងឃើញពាក្យនោះនឹងឃើញពាក្យថាប្រើទុំលែងខ្ពស់ណាដែលសម្ដេចព្រះមហាសង្ឃរាជបានពន្យល់ស្រាប់នៅក្នុងនោះហើយណាហើយនៅក្នុងសៀវភៅបោះក្រោយមកទៀតខ្ញុំកណាអាត្មាធ្លាប់ឃើញថាប្រើស្ទុំហើយនៅក្នុងហ្នឹងខ្ញុំកណាជាអ្នកកែទៀតណាខ្ញុំកណាជាអ្នកកែត្រង់ចំណុចហ្នឹងខ្ញុំកណាពិនិត្យហើយពិនិត្យទៀតឃើញសៀវភៅបោះមួយដែលឡាយផ្សេងទៀតថាប្រើស្ទុំលែងខ្ពស់ទៅជាសជើងតោដាក់ស្រអំទៅពិនិត្យមើលស្ទុំហើយនឹងទុំយូរទៅក៏ឃើញថាពាក្យថាស្ទុំនេះគឺផ្សេងអំពីពាក្យថាទុំណាដូច្នេះពាក្យបុរាណលោកប្រើពាក្យថាប្រើទុំលែងខ្ពស់តោដាក់ស្រអំមិនមែនសជើងតោដាក់ស្រអំទេក៏ណានេះដែលច្បាស់ដែលប្រកបហើយមួយទៀតនឹងសូមលោកតាថុលជ្រាបហើយកុំឲ្យអ្វីដែលជាការឆ្ងល់ហ្នឹងគឺឆ្ងល់ទៅដោយលោកននសុកថាចេះតែឆ្ងល់ទៅអ្វីដែលលោកគិតថាល្អហើយលោកកំណត់ទុកក្នុងចិត្តទៅ
រឿងការឯកភាពអំពីណានាសពគ្រប់បែបយ៉ាងពេលខ្លះវាមិនទៅតាមចិត្តយើងទេព្រះសម្ពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់ក៏ព្រះអង្គមិនអោយអ្នកណាមកឯកភាពតែព្រះអង្គបានត្រាស់ដែរអ្នកទាំងឡាយជឿអីមួយអ្នកទាំងឡាយគួរតែគិតអំពីការឡាមសូត្រចឹងកុំចាំបាច់ចង់ឲ្យគេសរសើរចាំបាច់ចង់ឲ្យគេឯកភាពឲ្យតែខ្លួនឯងមានឯកភាពថានឹងពិតជាត្រឹមហើយពិតជាត្រូវហើយពិតជាល្អហើយត្រូវហើយលោកកំណត់ទុកឲ្យលោកផ្សព្វផ្សាយលោកប្រកាសទៅនឹងសូមជម្រាបលោកអ្នកសួរយ៉ាងហើយខ្ញុំកណាអាត្មាមិនមែនជាអ្នកប្រាជ្ញបណ្ឌិតព្រេងព្រឹត្តអីណាចេះណាអស្ចារ្យមានរិទ្ធអភិញ្ញាមានបដិសម្បទាអីនោះទេតែលោកចូលរួមហើយលោកផ្សព្វផ្សាយប្រកាសទៅថាពាក្យនេះអញ្ចេះឃ្លានេះអញ្ចោះលោកថាទៅឲ្យតែត្រឹមត្រូវនឹងគេទទួលយកហើយបើពិតជាត្រឹមត្រូវគេហៅថាមាសសុទ្ធវាមិនខ្លាចភ្លើងណាសច្ចធម៌នៅតែសច្ចធម៌អញ្ចឹងណាគុណបំណាច់បំភ្លេចមិនបានសច្ចស្លាប់ប្រាណមិនលះបង់នឹងលោកសូមជ្រាបហើយមិនមែនជាការរិះគន់ស្អីឲ្យវិនិច្ឆ័យអន្តរាយទេអ្វីដែលជាការបញ្ចេញមតិទស្សនៈរបស់អស់លោកអ្នកស្ដាប់ជាប្រិយមិត្តនេះពិតជាល្អហើយពិតជាត្រឹមត្រូវហើយអ្វីដែលជាការចូលរួមយ៉ាងសកម្មព្រះសម្ពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់សម្ដែងថាការនិយាយច្រើនមិនសូវជាការល្អប្រមាណទេសំខាន់ធ្វើឲ្យច្រើនចឹងហើយបានព្រះធម៌ 84000 ព្រះធម្មខណ្ឌនេះมันជាបើប្រៀបទៅស្លឹកឈើមួយក្តាប់ដៃតែប៉ុណ្ណោះស្លឹកឈើមួយក្តាប់ដៃតែប៉ុណ្ណោះ 84000 ប៉ុន្តែនៅលើដើមនៅលើដើមមានព្រះធម៌ច្រើនជាងនេះអស់លោកអស់អ្នកក៏បីពិចារណាដោយខ្លួនឯងចុះតថាគតប្រឹងប្រែងអស់ប្រឹងហើយអ្នកព្រះលោកមានប្រពុតតដីកាអញ្ចឹងដូច្នេះរឿងអីក៏ដោយរឿងអសោសាសអីក៏ដោយវាមាននៅកំហុសខុសឆ្គងអញ្ចឹងប៉ុន្តែចេះតែតាមកែទៅចេះតែតាមបង្រៀនទៅដូចសិស្សអញ្ចឹងរឿងការបង្ហាត់បង្រៀនមនុស្សនេះមិនមែនមួយថ្ងៃពីរថ្ងៃមិនមែនមួយឆ្នាំពីរឆ្នាំដូចដាំដើមក្រូចដើមដូងដើមពូដើមអីនោះទេជួនកាលដាំ100ឆ្នាំមិនទាន់បានផលមិនទាន់បានផ្លែផ្កាផងសូមលោកជ្រាបប៉ុណ្ណឹងហើយសូមអរគុណណាស់នឹងហើយរឿងបដិច្ចសមុប្បាទធម៌មកអំពីពាក្យថាបដិច្ចមួយបទសមុប្បាទៈនឹងមួយបទធម៌នឹងមួយបទប្រែថាម៉េចប្រែថាធម៌កើតឡើងអាស្រ័យគ្នាបដិច្ចនឹងប្រែថាអាស្រ័យសមុប្បាទៈនឹងប្រែថាកិរិយាកើតឡើងព្រមណាធម៌ហ្នឹងគឺធម្មៈអ្វីដែលប្រព្រឹត្តទៅក្នុងលោកទាំង3គឺកាមលោករូបលោកនិងអរូបលោកហ្នឹងហៅថាធម៌ដែលវាកើតឡើងព្រមហើយអាស្រ័យគ្នាគឺអវិជ្ជានៃសង្ខារអវិជ្ជានាំឲ្យមានសង្ខារឬថាសង្ខារកើតឡើងព្រោះមានអវិជ្ជាជាដើមលក្ខរហូតទៅដល់12នោះអញ្ចឹងអស់លោកអាចទៅមើលនៅក្នុងបដិច្ចសមុប្បាទធម៌ប៉ុន្តែអាត្មាគ្រាន់តែបកប្រែថាបដិច្ចសមុប្បាទធម៌ប្រែថាធម៌កើតឡើងព្រោះអាស្រ័យគ្នាបណ្ណាសូមអរគុណសូមអរគុណហើយតកតងមួយទៀតសូមបញ្ជាក់ណាខ្ញុំបណ្ណាសូមឱកាសមួយនាទីទៀតបញ្ជាក់រឿងបាននឹងកំពុងលោកននសុកណាឥឡូវលោកអាចស្របជាមួយអាត្មាទេអាត្មាមិនជាជំទាស់ច្រើនទេរឿងបាននឹងកំពុងព្រោះឃើញលោកអ្នកប្រើហ្នឹងក៏ឃើញប្រើច្រើនប៉ុន្តែមិនមែនយល់ថាច្រើនទេអាត្មាយល់ថាចេះបាននិយាយនឹងកំពុងនិយាយបានសក្តីថាគាត់ម្នាក់ហ្នឹងបាននិយាយខ្លះទៅហើយក៏កំពុងតែនិយាយតទៅទៀតណាហ្នឹងនៅក្នុងអង់គ្លេសក៏មាននិយាយឧទាហរណ៍ថារាជរដ្ឋាភិបាលបាននឹងកំពុងតែអភិវឌ្ឍប្រទេសកម្ពុជាឲ្យមានដំណើរឆ្ពោះទៅមុខបានសេចក្តីថាគាត់បានអភិវឌ្ឍខ្លះហើយផ្លូវថ្នល់វប្បធម៌ប្រពៃណីបានសេចក្តីថាធ្វើឲ្យខ្លះប្រហែលគ្រឿងលៀងអញ្ចឹងហ៎បានសេចក្តីថាធ្វើឲ្យខ្លះហើយមិនមែនអត់ទេអាបានហ្នឹងគឺបានអភិវឌ្ឍនឹងកំពុងអភិវឌ្ឍនៃហ្នឹងគេចង់នៃអញ្ចឹងប៉ុន្តែគេកាត់អាកំពុងនឹងចោលទៅគេតាមរយៈនៃសមាសតាមរយៈវេយ្យាករណ៍បាលីក៏មានវេយ្យាករណ៍អង់គ្លេសក៏មានខ្មែរយើងក៏មាននោះ
គេមិនចង់និយាយពាក្យអភិវឌ្ឍនឹងដដែលគេទុកដាក់ខាងចុងដូចជាពាក្យថាខ្ញុំកណាឆេងសវែងព្រះមហាគឿនប៊ុនលៀងនិងព្រះមហាង៉ែថននឹងហ្នឹងគេត្រូវដាក់ទាំង3បទក្នុងភាសាបាលីខ្ញុំកណាឆេងសវែងនិងព្រះមហាគឿនប៊ុនលៀងនិងព្រះមហាង៉ែថនដល់នឹងហ្នឹងវាច្រើនពេកគេលុបមួយចោលខ្ញុំកណាឆេងសវែងក្បៀសបើទៅសេណាក្បៀសព្រះមហាគឿនប៊ុនលៀងក្បៀសនិងព្រះមហាង៉ែថនគេដាក់នឹងមួយលោកខាងចុងយ៉ាងណាមិញបានអភិវឌ្ឍនិងកំពុងអភិវឌ្ឍដល់គេខ្ជិលអភិវឌ្ឍហ្នឹងច្រើនគេថាបាននិងកំពុងអភិវឌ្ឍឯនឹងមិនមែននឹងស្រអើទេគឺនឹងគូថាខ្ញុំនឹងណែខ្ញុំនឹងអ្នកណែព្រះមហាគឿនប៊ុនលៀងនិងខ្ញុំប្រកាសរណាឆេងសវែងអានឹងអត់មានស្រអើទេនឹងស្រអេនឹងគូនឹងគ្នានោះគឺបានហ្នឹងវាគូនឹងកំពុងបានហ្នឹងអតីតកាលពីមុនមកដល់កំពុងនេះកំពុងនិយាយកំពុងធ្វើកំពុងដេកដើរឈរអង្គុយនិយាយស្ដាប់គិតស៊ីផឹកជាដើមសូមអរព្រគុណសូមអរគុណគណៈអរព្រគុណចំពោះព្រះមហាឆេងសវែងដែលបងបានបកស្រាយទៅលើខ្លឹមសារនៃអក្សរសាស្ត្រគួរជាទីចាប់អារម្មណ៍ក៏ដូចជាមានលក្ខណៈត្រឹមត្រូវដែលអាចឲ្យញាតិញោមពុទ្ធបរិស័ទអាចយកជាគតិក្នុងការអនុវត្តក៏ដូចជាសិក្សារៀនសូត្រតទៅមុខបានឥឡូវនេះញាតិញោមពុទ្ធបរិស័ទគាត់មានបានទេចូលក៏ដូចជាហៅចូលមកបានច្រើនមិនបានទទួលដោយប្រការណាមួយព្រោះជាប់រវល់ព្រះមហាឆេងសវែងលោកបកស្រាយឥឡូវនេះមានពេលទទួលហើយញាតិញោមពុទ្ធបរិស័ទអាចអញ្ជើញចូលរួមបានឥឡូវដោយគាត់មានបានហៅចូលមកហើយអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទតែម្ដងអាឡូពីកម្មវិធីសូមចម្រើនពរកណាលោកចាស់ខ្ញុំកណាវតីសូមគោរពថ្លែងគុំគុណចាស់គ្រប់ព្រះអង្គក្នុងគ្រប់ផ្សាយពរចម្រើនពរមានអ្វីចង់លើកឡើងបងអញ្ជើញបងកណាលោកចាស់ខ្ញុំកណាសូមនិមន្តលោកចាស់ជួយបញ្ជាក់ពាក្យមួយនៅក្នុងភាសាបាលីហ្នឹងគេដាក់ថាចក្ដាចិនភរិយាប៉ុន្តែដល់ពេលប្រែថាអ្នកមានចក្ដាត្រត្រង់អចិនចំមាភរណៈពាក្យថាអចិនចំមាភរណៈទាំងអស់ហ្នឹងមានន័យថាម៉េចលោកចាស់បងអញ្ជើញបកបតិចមកអញ្ជើញបកបមកបាទពាក្យហ្នឹងពាក្យចក្ដាហ្នឹងចដល់ដាក់ស្រអាហើយត្រត្រង់អចិនចំមាភរណៈអចូលដាក់ស្រអេនឹងណោចមកជើងមកស្រអាផរណដាក់ស្រអាណដាក់ណស្រអាលោកចាអានណស្រអាបងកណាអចិនចំមាភរណៈបងតែប៉ុណ្ណឹងទេហ្នឹងប្រែថាមិនត្រង់ពាក្យហ្នឹងលោកចាតែប៉ុណ្ណឹងទេហើយសូមលោកចាខ្ញុំកណាអានពាក្យខ្មាស់បាបនិងខ្លាចបាបហ្នឹងបើអានដាច់ហិរិអោតបៈតែដល់ពេលគេសរសេរភ្ជាប់គេដាក់ហិរោអោតបៈអោតបៈអោតបាំងឬក៏ហិរោលោកចាពាក្យហ្នឹងគូអានថារោហ្នឹងអានទៅជារោឬក៏រោវិញណាលោកចាបងកណាចឹងខ្ញុំបណ្ដាសូមប៉ុណ្ណឹងចឹងលោកចាសូមអរគុណសូមគោរពថ្វាយបង្គំលាគុណចាស់គ្រប់អង្គពរចម្រើនពរអរគុណដែលបានចូលរួមសាកសួរទៅលើពាក្យបាលីที่ច្រើនឃើញថាគាត់បានអានសៀវភៅទៅឃើញលក្ខណៈភាសាបាលីច្រើនដូច្នេះគាត់មិនបានយល់អំពីភាសាទាំងអស់នោះក៏បានសាកសួរមកដល់កម្មវិធីដើម្បីជួយបកស្រាយអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទបន្តទៀតទេមកច្រើនមែនទែនអាឡូពីកម្មវិធីសូមចម្រើនពរកណាគ្រប់គុណជាបទaboutទេបងអញ្ជើញមានអ្វីលើកឡើងបងកណាសួរទៅគុណចាស់3-4សំណួរដែរពាក់ព័ន្ធនឹងជាអាសានិយាយពាក្យដូចជាទីលំនៅរបស់យើងអញ្ចឹងដូចជាកន្លែងណាមួយគេបញ្ជាក់អ្នកខ្លះទៅគេអានថាអាសយដ្ឋានអ្នកខ្លះទៀតអាសយដ្ឋានអញ្ចឹងទៅមួយទៀតពាក់ព័ន្ធនឹង website ដូចជា website អញ្ចឹងអ្នកខ្លះទៀតគេហៅថាគេហទំព័រមួយទៀតអ្នកខ្លះក៏គេដូចជាថាហៅថាអាសយដ្ឋានឬក៏អាសយដ្ឋានដូចគ្នាផងដែរអញ្ចឹងពាក្យទាំងពីរនេះតើយើងក៏គួរតែប្រើមួយណាមួយទៀតពាក់ព័ន្ធនឹងគេថាស្រឡាញ់ជាទូទៅឃើញថាគេសរសេរលោប៉ុន្តែក៏ធ្លាប់ឃើញគេសរសេរផងដែរតើយ
យើងគួរតែប្រើពាក្យមួយណាបានត្រឹមត្រូវព្រោះយើងអាចតែប្រើទាំងពីរក៏វាត្រឹមត្រូវដែរប៉ុន្តែអាស្រ័យទៅលើគេនិយមមួយទៀតពាក់ព័ន្ធដូចជាវិនិយោគអ្នកសាងអ្នកសាព័ត៌មានគេអានជាទូទៅមានជួនកាលទៅគេអានថាអ្នកវិនិយោគទុនអ្នកជួនកាលទៅអ្នកវិនិយោគកិនតើពាក្យវិនិយោគទុននិងវិនិយោគកិនហ្នឹងហើយតែខុសគ្នាដូចម្ដេចហើយមួយទៀតដូចជាសាព័ត៌មានណាក៏គេស្លាប់អានឥឡូវហ្នឹងពីមុនមកយើងស្លាប់តែលើថាបរិយាកាសប៉ុន្តែកន្លងមកឥឡូវនេះគេថាបរិយាកាសទៅវិញតើយើងគួរតែប្រើពាក្យមួយណាបានត្រឹមត្រូវកណាសូមចូលរួមទៅប៉ុណ្ណឹងទេក្រាបស្វាគមន៍បង្គំលាចម្រើនអរគុណគាត់បានសួរច្រើនមែនតើពេលវេលាគាត់ចំណាយតិចប៉ុន្តែគាត់សួរសំណួរបានច្រើនពាក្យខ្មែររបស់យើងនឹងដើម្បីតកតងនឹងអត្ថន័យខ្លះទៅតកតងនឹងការអានខ្លះទៅថាតើមានលក្ខណៈស្របមានលក្ខណៈត្រឹមត្រូវយ៉ាងណាគឺមានតែព្រះមហាទាំងពីរព្រះអង្គដើម្បីបានចូលរួមបកស្រាយទៅលើសំណួររបស់គាត់ទាំងអស់នោះអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទតែមួយប្រព័ន្ធទៀតទេបងអាឡូពីកម្មវិធីសូមចម្រើនពរណាសូមក្រាបថ្វាយអង្គមក៏បានចាស់សាជាថ្មីបងណែចេះខ្ញុំព្រះអង្គណែថាមិនចង់ឲ្យអ្នកណាតាមខ្ញុំព្រះអង្គទេប៉ុន្តែខ្លាចក្រែងមកសភៅនឹងវាខុសហើយយើងយកទៅរៀននោះវាអាចនាំខុសតគ្នាហើយបើយើងចង់រៀនតាមផ្លូវខុសនោះខ្ញុំថាក៏មិនត្រូវប៉ែនដីអីម្នាក់ឯងកើតប៉ុន្តែនឹកឃើញថាដើម្បីជាតិដើម្បីវប្បធម៌របស់ជាតិបានជាខ្ញុំណាចិត្តប្រឹងខំហ្នឹងហើយម្យ៉ាងទៀតនៅក្នុងទូទៅពិតរាជធម៌ហ្នឹងគឺមិនណាអត់ដែលឃើញពីអរិហង្សាហើយដល់ពេលនឹងទៅត្រូវក៏ដាក់អរិហង្សាអញ្ចឹងមានការដីកាព្រះនឹងខ្ញុំណាក៏សូមចូលរួមប៉ុណ្ណឹងខ្ញុំណាខ្លាំងគុំលាព្រះអង្គចម្រើនបងខ្ញុំថលគាត់បានតែមកបញ្ជាក់មួយសារទៀតតកតងនឹងពាក្យដែលគាត់បានសាកសួរបងទទួលប្រព័ន្ធទូរស័ព្ទមួយទៀតគាត់ទេមកច្រើនដងហើយមិនបានទទួលបងអាឡូពីកម្មវិធីសូមចម្រើនពរស្នើសូមក្រាបថ្វាយអង្គមគុណចាស់បងអញ្ជើញមានអ្វីលើកឡើងបងដល់ម៉ោងហើយបងណាឆ្ងល់ពាក្យមួយគេថាទីកអីហ្នឹងគេនិយាយថាសិល្បករសិល្បករនីចឹងបានន័យថាសិល្បករនោះសំដៅទៅលើបរិសុទ្ធហើយសិល្បករនីនោះសំដៅទៅលើស្ត្រីឬយ៉ាងណាតែបើតាមកណ្ដាលយល់ថាសិល្បករហ្នឹងគឺគេសំដៅទៅលើទាំងពីរភេទហ្នឹងហើយពីកណ្ដាលមានមួយសំណួរហ្នឹងគុំចាស់សូមក្រាបថ្វាយគុំលាគុំចាស់ចម្រើនពរប៉ុណ្ណឹងបងណាបងអរគុណដែលបានសាកសួរឥឡូវនេះគៀកម៉ោងហើយអនុញ្ញាតប្រកេនសំណួរនឹងជូនដល់ព្រះមហាឆេងស្វែងដើម្បីព្រះអង្គបានបកស្រាយទៅលើពាក្យមួយចំនួនដែលគាត់និយាយសាកសួរនឹងដូចជាពាក្យថាចដាអចិនធម្មាធរណៈមួយទៀតហិរោតបៈឬហិរោតបាំងមួយទៀតគាត់ថាគួរអានហិរោតបៈឬក៏ហិរោតបៈមួយទៀតអាសយដ្ឋានឬក៏អាសយដ្ឋានមួយទៀតស្រឡាញ់តើទៅសេលោឬក៏ឡហើយអត្ថន័យវិនិយោគទុនវិនិយោគិនលក្ខណៈផ្សេងគ្នាយ៉ាងដូចម្ដេចមួយទៀតបរិយាកាសហើយនឹងសិល្បករសិល្បករនីក៏បានសាកសួរនៅតើមានលក្ខណៈផ្សេងគ្នាយ៉ាងដូចម្ដេចកណាសូមរដ្ឋនិមន្តព្រះមហាឆេងទៅវិញបកស្រាយកណាសូមរដ្ឋនិមន្តគុណលោកតាថុលលោកថានឹងត្រូវហើយនៅក្នុងទស្សពិតរាជធម៌នឹងអវិហង្សានឹងត្រឹមត្រូវហើយតកតងនឹងពាក្យថាចដាធោអញ្ចឹងហ៎ចដាធោចដាត្រត្រង់ណាចដាត្រត្រង់អាជីនចាំមាភរណៈធរណៈណាចដានេះប្រែថាភ្នួងសក់អាជីនចាំមាភរណៈមកពីអាជីនៈនិងចាំមៈបូកនឹងអាភរណៈប្រែថាមានស្បែកខ្លាជាគ្រឿងអភរណៈអាជីនចាំមាភរណៈហ្នឹងមកអំពីអាជីនៈហ្នឹងប្រែថាមិនឈ្នះប្រែថាមិនមានសេចក្តីខឹងក្រោធណាអាជីនៈហ្នឹងណាមិនមានកិលេសមិនមានតណ្ហាហ្នឹងគេយកពាក្យហ្នឹងមកប្រើជាមួយនឹងតបោះអីសីអាជីនចាំមាណាអាជីនចាំមាអាជីនៈហ្នឹងមិនឈ្នះបានតែក្តីតែស្បែកខ្លាហ្នឹងគេភ្លះគេអីយកមកវាអត់មានទៅជារឿងស្បែកខ្លាដែលសាហាវខូទៀតគេចង់មានន័យអញ្ចឹងណាអាជីនចាំមាចាំមៈហ្នឹងប្រែថាស្បែកអភរណៈប្រែថាគ្រឿងលម្អ
ជាដាហ្នឹងប្រែតែភ្នួងសក់តាបោះអីសីត្រូទ្រង់ភ្នួងសក់មានស្បែកខ្លាជាគ្រឿងលម្អប៉ុណ្ណឹងស្ដាប់បានទេព្រះមហាគឺលៀងណាតាបោះអីសីអ្នកត្រូទ្រង់ភ្នួងអ្នកត្រូទ្រង់ភ្នួងសក់ណាមានស្បែកខ្លាជាគ្រឿងលម្អដែលយើងឃើញគំនូព្រះវេស្សន្តរអីមានស្បែកខ្លាមានអីហ្នឹងណាហ្នឹងគេហៅថាជាដាអាជីនចាំមាភរណៈហើយតែតាបោះហ្នឹងសម័យពុទ្ធកាលក្នុងរឿងជាដកអីនោះយើងអានថាហិរិនិងអោតបៈដាច់ដោយឡែកពីគ្នាហ្នឹងក៏បានពាក្យពីរដាច់ដោយឡែកពីគ្នាហិរិប្រែថាសេចក្តីខ្មាស់បាបអោតបៈប្រែថាសេចក្តីខ្លាចបាបដល់ទៅជាបទសមាសទៅជាហិរិអោតបៈដល់យកសមាសហ្នឹងមកតសន្ធិមកមួយទៀតណាគេលុបអ៊ីខាងដើមចោលយកអោពីខាងចុងមកភ្ជាប់ទៅជាហិរោតបៈឬក៏ហិរោតបាំងណែញោមស្រីហ្នឹងគាត់សំលេងពីរោះណាសួរចេះបល័យទៀតអូអានបល័យបានច្រើនអរគុណញោមហិរោតបៈឬហិរោតបាំងអាសយដ្ឋានអញ្ចឹងទៅណាដូចជានាយកដ្ឋានអគ្គនាយកដ្ឋានទៅណាអាសយដ្ឋានកំអាសយដ្ឋានយ៉ាងនោះអាសយដ្ឋានណាអាសយៈនិងឋានៈឯពាក្យថាស្រឡាញ់នេះសរសេរបានទាំងពីរឲ្យព្រះមហាគឺមុនលៀងព្រមមានកលែងខ្លះទម្លាប់សម្ដេចព្រះមហាសង្ឃរាជគណៈកម្មការអសរសាស្ត្រខ្មែរសម័យពីដើមក៏លោកមិនជំទាស់កលែងណាដែលវាស្រួលល្អហើយជាប្រយោជន៍ច្រើននោះក៏លោកមិនបានបដិសេធដែរអស់លោកអាចទៅស្រាវជ្រាវនៅក្នុងវចនានុក្រមបានរីឯពាក្យវិនិយោគទុននិងវិនិយោគិនវិនិយោគិនជាការកនាមជាឈ្មោះរបស់មនុស្សឯវិនិយោគទុននេះគឺជានាមស័ព្ទដែរប៉ុន្តែបានសេចក្តីថាមិនមែនជាមនុស្សទេជានាមស័ព្ទជាករណនាមវិនិយោគិនឧទាហរណ៍ថាព្រះមហាគឺនប៊ុនលៀងជាវិនិយោគិនមួយដ៏ធំអស្ចារ្យអញ្ចឹងណាឬក៏ថាលោកណាលោកអុកញ៉ាណាអញ្ចឹងទៅជាវិនិយោគិនណាដែលមានដែលបានដាក់វិនិយោគទុនដ៏ធំនៅក្នុងស្រុកខ្មែរណាវិនិយោគបូកនឹងទុនហ្នឹងគឺប្រាក់កម្រៃប្រាក់ដើមនោះឯបរិយាកាសអញ្ចឹងហ៎គេអានបរិយាកាសបរិយាកាសហ្នឹងអាត្មាអានថាបរិយាកាសអញ្ចឹងដែរប៉ុន្តែវាពាក្យបាលីខ្លះជួនកាលក៏គេអានមិនអានថាបរិពោអញ្ចឹងដែរគេអានថាបរិបោអញ្ចឹងទៅបរិយាកាសហ្នឹងក៏វាដូចមួយយ៉ាងដែរព្រះមហាគឺនប៊ុនលៀងប៉ុន្តែបើអស់លោកអស់អ្នកគ្រាន់តែអានប៉ុណ្ណឹងវាអត់ជាទោះអីទេណាអានបរិយាកាសទៅបើពីរោះបើថាពាក្យខ្មែរហ្នឹងគាត់ថាបរិយាកាសហ្នឹងក៏វានៅតែដដែលវានៅតែស្ដាប់បានទេក៏អធិស្ឋានតាមហ្នឹងប៉ុន្តែឲ្យខុសហ្នឹងគឺមិនខុសទាំងស្រុងទេវានៅតែបរិយាកាសក៏នៅស្ដាប់បានដែរដោយបរិបោណាឬក៏បណ្ឌបាតក៏អានថាបណ្ឌបាតឯណាអញ្ចឹងទេអស់លោកវិនិច្ឆ័យនិងប្រៀបធៀបតាមហ្នឹងមួយទៀតសិល្បៈអធិស្ឋានសិល្បករហ្នឹងនេះគឺអាត្មាធ្លាប់និយាយសិល្បករប្រុសសិល្បករស្រីកម្មករប្រុសកម្មករស្រីបើយើងចង់ប្រើសិល្បការិនីយើងថាសិល្បការីសិល្បការិនីកម្មការីកម្មការិនីលក្ខនឹងលក្ខជាដើមប៉ុណ្ណេះសូមអរគុណសូមអរគុណគណៈសូមអរគុណចំពោះព្រះមហាឆេងស្វែងដែលបងបានបកស្រាយដោយពេលវេលាកាត់ចិត្តមកដល់ហើយខ្ញុំប្រកាសណាទាំង3ព្រះអង្គសូមខន្តីអធិស្ឋាននៅរាល់កំហុសឆ្គងនៅពេលនេះខ្ញុំប្រកាសណាទាំង3ព្រះអង្គសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា